ខ្ញុំទំលាយកាលពីអាយុ16ឆ្នាំធ្លាប់ត្រូវគេបកចាប់បំពានរហូតគ្រួសារខ្មាស់គេលោកផ្ទះរត់ទៅនៅខេត្តផ្សេងថ្មីៗនេះអ្នកលេងបណ្ដាញសង្គម លំអិតពីជីវិតគ្រួសារកាលពីនៅក្មេងៗផងដែរក្នុងកិច្ចសម្ភារនោះអ្នកនាងខ្ញុំបានទម្លាយថាគ្រួសាររបស់នាងធ្លាប់នៅបែកបាក់គ្នាតាំងពីនៅក្មេងៗដោយម្ដាយបង្កើតនាងបានស្លាប់តាំងពីនាងអាយុ5ឆ្នាំរីឯម្ដាយចុងទី2ក៏លែងលះនឹងឪពុកនាងដែរដោយសពថ្ងៃឪពុកមានភរិយាទី3ហើយ លើពីនោះអ្វីដែលបានធ្វើឲ្យអ្នកទស្សនាមានការភ្ញាក់ផ្អើលនោះអ្នកនាងខ្ញុំបានបន្ថែមថាពេលនោះគ្រួសារបែកបាក់គ្នាដោយសារឪពុកឆ្លុះគ្នានឹងម្ដាយទី2ផងហើយនាងមានបញ្ហាផ្ទាល់ខ្លួនផងដោយត្រូវបានអ្នកភូមិចាប់រំលោភពេលអាយុ16ឆ្នាំម្យ៉ាងវិញទៀតអ្នកនាងបានបញ្ជាក់ថាដោយសារតែរឿងត្រូវគេរំលោភនោះធ្វើឲ្យគ្រួសារអ្នកនាងនិងគ្រួសារចាសសំទោសនឹង គ្រួសារជន់បង្កមិនចោះសំរងគ្នាក្នុងភូមិហើយឪពុកមានការខ្មាស់គេទៅសម្រេចលោកផ្ទះនៅស្រុកកំណើតខេត្តកណ្ដាលទៅរស់នៅឯខេត្តសៀមរាបវិញក្រោយពីត្រូវបានគេរំលោភនៅអំឡុងអាយុ16ដល់17ឆ្នាំនោះអ្នកនាងខ្ញុំក៏បានប្រាប់ពិធីការនីក្រោយមានសំណួរពីសួរនាំពីចាអារម្មណ៍ពេលនោះគឺអ្នកនាងឆ្លើយថាព្រោះតែការនោះនៅក្មេងពេលដែលរឿងកើតឡើងហើយបានត្រឹមខ្មាស់គេ ប៉ុន្តែមិនចេះគិតអ្វីឡើយគឺត្រឹមតែចាស់ៗដោះស្រាយប៉ុណ្ណោះ